រឿងព្រះនាងខំកងកែវកាលពីព្រេងនាយមាននារីម្នាក់ឈ្មោះកែវនៅពេលវេលាយប់ឡើងយាងជួគេងជាធម្មតាអ្វីដែលផ្លែកនិងចាប់អារម្មណ៍នោះគឺពីពាក្យកដាលយប់អាត្រៀតចូលមកដល់យាងខំកែវតែងបានភ្ញាក់ពីដំណេកនៅកណ្ដាលអាត្រៀតនោះហើយក្រោកឡើងពីនោះនាងបានឃើញមុខមាត់របស់នាងខ្លួននាងពាក្យកដាលចុះតែស្រកាពោះនឹងស្បែករបស់នាងមានពោះក្រហមឆ្អៅគួរឲ្យខ្លាចជាទីបំផុតនៅក្នុងក្តីស្រមៃរបស់នាងខំកងកែវនេះបានយល់សប្តិឃើញនារីម្នាក់រូបស្អាតកំពុងតែបីកូនស្រីនៅក្នុងរង្វង់ដៃរបស់នាងហើយបន្ទាប់មកទៀតនាងកែវក៏បានយល់សប្តិឃើញទឹកទំនន់លិចភូមិឋានចំពោះរឿងនៅក្នុងក្តីស្រមៃរបស់នាងកែវវាតែងតែមកយីយីចំពោះរូបនាងស្ទើរតែរាល់យប់រាល់ថ្ងៃនៅពេលដែលនាងកែវចូលគេងម្ដងម្ដងបន្ទាប់ពីកែវបានយករឿងរ៉ាវនៅក្នុងយល់សប្តិរបស់នាងទៅប្រាប់ដល់ឪពុកម្ដាយរបស់នាងយប់មិញខ្ញុំយល់សប្តិឃើញទឹកជំនន់លិចទីក្រុងបុរាណនិងឃើញមនុស្សស្រីម្នាក់កំពុងតែបីកូនស្រីមួយនៅក្នុងរងងដៃរបស់នាងនៅពេលនោះម្ដាយរបស់កែវបានស្ដាប់កូនរបស់គាត់និយាយដោយយកចិត្តទុកដាក់ចប់អស់ក៏មានចិត្តរំភើបជាខ្លាំងហើយក៏បាននាំកែវយកទៅឲ្យព្រះសង្ឃនិមន្តស្រោចទឹកក្នុងដោះគ្រោះចេញអំពីការយល់សប្តិផ្លែកផ្លែកនេះនាងកែវពេលនោះម្ដាយរបស់នាងបានប្រាប់ថាកូនឈប់ពិបាកចិត្តទីទៅហើយឈប់នៅកន្លែងណាឬក៏គេងម្នាក់ឯងទៀតបន្ទាប់មកកែវក៏បានរៀបចំខ្លួនទៅធ្វើការជាធម្មតានៅពីដែលនាងទៅធ្វើការបាត់ឬឯម្ដាយរបស់នាងតែងតែមានក្តីបារម្ភចំពោះកូនស្រីរបស់គាត់និយាយអំពីដំណើររឿងអតីតជាតិរបស់នាងកែវហើយប្តីប្រពន្ធរបស់គាត់ទាំងពីរនាក់នេះក៏បាននាំគ្នាទៅធ្វើពិធីបួងសួងសូមឲ្យមានកូនការធ្វើពិធីនេះនៅឯប្រាសាទបុរាណមួយដ៏ស័ក្តិសិទ្ធិហើយបន្ទាប់មកក៏បានរៀបពេលមួយខែប្រពន្ធរបស់គាត់ក៏មានទម្ងន់គឺពងពោះនាងកែវនេះឯងនៅចំថ្ងៃដែលនាងកែវបានចាប់កំណើតគឺមានហេតុការណ៍កើតឡើងផ្លែកៗជាច្រើនដូចជាមានព្យុះមានភ្លៀងមានផ្គររន្ទះព្រឹត្តិការណ៍មួយដែលគួរឲ្យខ្លាចជាទីបំផុតនៅពេលដែលនាងកែវធំនឹងក្តីហើយក៏មានសត្វពស់ចម្លែកដែលមកប្រឡែងលេងជាមួយនាងដោយនាងកែវប្រាប់ម្ដាយរបស់នាងថាសត្វពស់ទាំងអស់នោះគឺជាមិត្តភក្តិរបស់នាងដោយលែកឪពុកម្ដាយរបស់កែវឃើញកូនរបស់ខ្លួនមានអាកប្បកិរិយាផ្លែកផ្លែកខុសពីក្មេងដទៃនៅក្នុងភូមិក៏នាំកូនទៅជួបនឹងព្រះសង្ឃនៅឯវត្តអារាមមួយដើម្បីឲ្យព្រះសង្ឃប្រាប់ពីដំណើររឿងនិងប្រោះព្រំទឹកមុនដើម្បីរំដោះគ្រោះកូនឲ្យខ្លាយទៅជាក្មេងធម្មតាដូចគេដូចឯងវិញដោយព្រះសង្ឃមានពុទ្ធដីកាថាកែវគឺជាកូនអ្នកដែលមានបុណ្យបារមីមកចាប់ជាតិកាលពីអតីតជាតិមុនទាំងឪពុកទាំងម្ដាយរបស់កែវមិនចង់ឲ្យកូនជួបនៅរឿងរ៉ាវឬក៏ហេតុការណ៍ផ្លេកៗនៅក្នុងជីវិតក៏ដូចជាជាតិនេះឬឯព្រះសង្ឃក៏មានព្រះបន្ទូលទៅឪពុកម្ដាយរបស់នាងកែវថាវាជាជោគជតារបស់នាងតាំងពីអតីតជាតិមកម្ល៉េះដូច្នេះសូមនោមទាំងពីរក៏មានក្តីបារម្ភអ្វីបណ្ដាលឲ្យកែវរស់តាមព្រេងវាសនារបស់នាងសិនចុះថ្ងៃណាមួយនោមទាំងពីរនឹងបានយល់ដោយខ្លួនឯងជាមិនខានបន្ទាប់មកព្រះសង្ឃក៏បានហុចជាជាមួយវងអោយទៅនាងកែវដើម្បីការពារខ្លួនពីសត្រូវតាំងពីជាតិមុនមកយាយីជីវិតរបស់នាងលុះដល់អាយុ25ឆ្នាំនាងកែវក៏កិច្ចសន្យាពីអតីតជាតិរបស់នាងនឹងត្រឡប់មករកនាងកែវវិញតាមពុតទំនាយរបស់ព្រះសង្ឃបានទីទុករីឯនាងកែវខ្លួនឯងក៏មានអារម្មណ៍នៅក្នុងចិត្តនឹងផ្លែកនៅក្នុងកាយហើយក៏ចូលចិត្តជួបនឹងសត្វពស់ផ្លែកៗ
ស្ទើររាល់ថ្ងៃនៅពេលនាងធ្វើដំណើរទៅធ្វើការហើយក៏ត្រឡប់មកពីធ្វើការវិញក៏សួរទៅឪពុកម្ដាយអំពីអតីតទៅជាតិរបស់នាងពេលនោះឪពុករបស់នាងបានប្រាប់ថាកាលពីថ្ងៃមួយនៅពេលឪពុកនិងម៉ែរបស់កូនទៅធ្វើការងារនៅក្រៅហើយទុកកូនជាមួយនឹងម្ដាយចិញ្ចឹមឬក៏មេដោះនឹងឯងគឺមានហេតុការចម្លែកមួយកើតឡើងដោយមេដោះនោះបានទុកកូនឯងនៅក្នុងបន្ទប់មួយរួមតែម្នាក់ឯងហើយគាត់ទៅយកបាយនិងទឹកនិងនំចំណីផ្សេងៗដើម្បីមកបញ្ចុកកូនស្រាប់តែពេលនោះគាត់បានបើកទ្វារចូលមកហើយក៏បានឃើញកូននៅជាមួយពស់មួយយ៉ាងចម្លែកយ៉ាងធំបានរុំកូនជុំវិញខ្លួនសល់ត្រឹមកដោយម្ដាយចិញ្ចឹមរបស់កូនមានការភិតភ័យជាខ្លាំងណាស់ស្ទើរស្លប់ស្មារតីក៏ប៉ុន្តែដោយឃើញសត្វពស់នោះមិនបានខំឬក៏ធ្វើអ្វីចំពោះកូនកែវទេផ្ទុយទៅវិញសត្វពស់នោះវាដូចជាមានលក្ខណៈស្រឡាញ់ថ្នាក់ថ្នមដូចជាម្ដាយនិងកូនឯងចឹងក្រោយមកពុកនឹងម៉ែក៏តែងតែជួបនឹងសត្វពស់ទៅចម្លែកស្ទើររាល់ថ្ងៃនៅជុំវិញផ្ទះរបស់យើងចំពោះរឿងរ៉ាវដែលបានកើតឡើងមកលើជីវិតរបស់នាងកែវគឺជានិស័យកម្មពីជាតិមុនរបស់នាងដោយសត្វពស់នោះគឺជាម្ដាយរបស់នាងតាំងតែពីជាតិមុនមកម្ល៉េះដូច្នេះនៅជាតិនេះគេក៏មកតាមថេរេសាកូនរបស់គេគឺនាងកែវនេះឯងពីឪពុកម្ដាយរបស់គេនៅជាតិនេះដែលកាលពី25ឆ្នាំមុនដែលឪពុកម្ដាយរបស់កែវបានទៅសុំកែវពីប្រាសាទមួយនៅសាសិទ្ធ